mình tôi thấy chứ việc này chỉ việc sự việc yếu chỉ cần vô để chỉ việc mình bỏ dưỡng cứ chặt ngàyนี้ยังมีบทเรียนរបស់លោកម៉ានเพដែលលោកគឺជាមន្ត្រីផ្នែកផ្សព្វផ្សាយនិងទីផ្សារនៃកម្មវិធីឡជីវៈអូស្មန်ថ្នាក់ជាតិចាសូមជួបជាមួយនឹងភ្ញៀវកិត្តិយសរបស់យើងដូចតទៅជំរាបសួរលោកចាជំរាបសួរបាទជំរាបសួរបាទអរគុណថ្ងៃនេះយើងបានជួបជាមួយនឹងមន្ត្រីថ្នាក់ជាតិស្ដីអំពីវិធីធ្វើឡជីវៈអូស្មန်កម្មវិធីឡជីវៈអូស្មန်បាទហើយប្រិមិត្តទស្សនិកជនក៏បានជ្រាបហើយយើងក៏ធ្លាប់បានសម្ភាសជំរាបជូនប៉ុន្តែក្នុងនោះកម្រិតត្រឹមខេត្តទេហើយឥឡូវនេះយើងដល់ថ្នាក់ជាតិបាទបានជើញមកចង់ជំរាបសួរលោកនាយកថាតើដែលហៅថាថ្នាក់ជាតិនឹងគឺកម្រិតណាដែរជួយឲ្យប្រិមិត្តទស្សនិកជនលោកបានជ្រាបកន្លែងនឹងតិចមកទៀតបាទជាបឋមខ្ញុំសូមអរគុណចំពោះស្ថានីយ៍ទូរទស្សន៍ CNC ដែលបានផ្ដល់ឱកាសឲ្យខ្ញុំបានធ្វើកិច្ចសម្ភាសន៍និងបទបង្ហាញអំពីកម្មវិធីឡជីវៈអូស្មန်តាមពិតទៅកម្មវិធីឡជីវៈអូស្មန်គឺជាកម្មវិធីរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រោមជំនួយឧបត្ថម្ភរបស់អង្គការហូឡង់ដែលគេហៅថា SNV ហើយក្នុងគោលបំណងសំខាន់របស់កម្មវិធីគឺបង្កើតវិស័យឡជីវៈអូស្មန်លក្ខណៈគ្រួសារអចិន្ត្រៃយ៍មួយតាមបែបពាណិជ្ជកម្មទីផ្សារដើម្បីផ្សព្វផ្សាយពង្រីកឡជីវៈអូស្មန်ដែលជាប្រភពធម្មពលកើតឡើងវិញនិងមាននិរន្តរភាពនៅក្នុងប្រទេសកម្ពុជាបាទហើយខ្ញុំចង់បង្ហាញអំពីសារៈសំខាន់នៃប្រយោជន៍ចំពោះឡជីវៈអូស្មန်គឺវាមាន4ចំណុចចែកដាច់ពីគ្នាទី1គឺសន្សំសំចៃមានន័យថាកសិករគាត់អាចចំណេញបាន1លានរៀលនៅក្នុងមួយឆ្នាំពីការទិញអស់ធ្យូងបញ្ចូលឲ្យគុយដែលជាធម្មពលប្រើប្រាស់ប្រចាំថ្ងៃរបស់កសិករបន្តមកទៀតគឺគាត់សម្រាប់ចិត្តនៅក្នុងការសាងសង់ឡជីវៈអូស្មန်មានន័យថាគាត់មានជីធម្មជាតិប្រើប្រាស់បាទមានន័យថាអានេះគឺជាអត្ថប្រយោជន៍ផ្នែកសេដ្ឋកិច្ចបាទដូចយើងបានឃើញស្រាប់ហើយនៅលើនេះគឺគាត់ប្រើជីធម្មជាតិដើម្បីប្រកបរបរកសិកម្មដែលជាសួនបន្លែនៅជុំវិញផ្ទះរបស់គាត់បាទបាទចំពោះអត្ថប្រយោជន៍ផ្នែកបរិស្ថានគឺជួយកាត់បន្ថយការកាប់បំផ្លាញព្រៃឈើដែលគិតជាមធ្យមគឺកសិករម្នាក់គាត់ប្រើប្រាស់អស់6គីឡូក្រាមនៅក្នុងមួយថ្ងៃក្នុងមួយគ្រួសារបាទមួយទៀតគឺកាត់បន្ថយផ្ទះកញ្ចក់មានន័យថាដែលធ្វើឲ្យឡើងកម្ដៅផែនដីគិតជាអូស្មန်កាបូនិកគឺប្រហែលជា4តោនក្នុងមួយឆ្នាំដែលឡជីវៈអូស្មန်មួយបានកាត់បន្ថយការភាយចំហាយនៅលើកម្ដៅផែនដីពីពុតលើកយើងនេះបាទចាពាក់ព័ន្ធទៅនឹងការប្រើប្រាស់ឡជីវៈអូស្មန်មកគិតទល់នឹងពេលបច្ចុប្បន្ននេះតួលេខខេត្តណាច្រើនជាងគេហើយចាបាទសម្រាប់ឡជីវៈអូស្មန်កម្មវិធីឡជីវៈអូស្មန်ជាតិបានប្រតិបត្តិការនៅក្នុង11ខេត្តក្រុងដែលក្នុងនោះគឺខេត្តកំពង់ចាមកណ្ដាលស្វាយរៀងខេត្តតាកែវកំពង់ស្ពឺកំពង់ឆ្នាំងកំពតព្រៃវែងសៀមរាបពោធិ៍សាត់និងកំពង់ធំដែលរហូតមកដល់ពេលនេះគឺយើងសម្រេចបានលទ្ធផលចំនួនឡដែលបានសាងសង់គឺ2500ឡដែលកម្មវិធីបានសាងសង់រួចមកហើយក្នុងនោះខេត្តដែលទទួលបានចំណាត់ថ្នាក់ខ្ពស់ជាងគេគឺខេត្តតាកែវគាត់បានជិត4000ឡបន្ទាប់មកគឺខេត្តកំពតគាត់បានជាង3000ឡហើយខេត្តស្វាយរៀងគាត់បានជាង3000ឡដែរខេត្តកំពង់ស្ពឺក៏ជាខេត្តសក្តានុពលរបស់យើងដែរដែលគាត់បានទទួលជាង2000ឡហើយជាខេត្តទី5គឺខេត្តព្រៃវែងក៏ជាខេត្តសក្តានុពលរបស់កម្មវិធីយើងដែរបាទស្ដាប់ទៅមើលសុទ្ធតែខេត្តដែលមិនសូវមានឈើបាទអត់មិនសូវមានអស់បាទដូច្នេះគាត់បានងាកមកធ្វើឡអូស្មန်នឹងវិញបាទតែក្នុងនោះយើងធ្លាប់បានទទួលព័ត៌មានអំពីថ្នាក់ខេត្តដែលបានមកផ្សព្វផ្សាយផងដែរក៏តែក្នុងនោះតម្លៃដែលខាងរាជរដ្ឋាភិបាលក៏ដូចជាក្រសួងជួយឧបត្ថម្ភគ្រប់គ្រងដល់ប្រជាពលរដ្ឋហ្នឹងតម្លៃប្រមាណដែរបាទខេត្តដូចជា100ជាងដែរបាទចំពោះតម្លៃគេហៅថាតម្លៃបដិភាគរបស់ខាងកម្មវិធីឡជីវៈអូស្មန်ជាតិគឺខាងឡជីវៈអូស្មန်ជាតិបានឧបត្ថម្ភថវិកាចំនួន$150ចំពោះកសិករដែលគាត់សម្រេចចិត្តសាងសង់ឡបាទនៅក្នុងឆ្នាំ2014នេះបាទតែតម្លៃនឹងនឹងអាចថែមបានទៀតទេអនាគតទៅយើងកំពុងតែធ្វើការសិក្សាជាមួយនឹងម្ចាស់ជំនួយហើយក៏ដូចជាការស្វែងរកជំនួយពីខាងប្រភពដទៃទៀតដើម្បីធ្វើឲ្យការជួយឧបត្ថម្ភរបស់កម្មវិធីឡជីវៈអូស្មန်ជាតិសម្រាប់កសិករមានការកើនឡើងប៉ុន្តែយើងមិនទាន់ហ៊ានសន្យាថាបានដល់ពេលណាទេបាទពីព្រោះថាយើងបានជួបកសិករខ្លះគ្នាក៏ចង់បានដែរមានគោតិចតួចហ្នឹងគាត់ក៏ចង់ធ្វើដែរប៉ុន្តែគាត់ថា
ពេលខ្លះគាត់ខ្វះតែក្នុងនោះមានមធ្យោបាយផ្សេងទៀតទេដើម្បីជួយកសិករសម្រួលនៅក្នុងការធ្វើឡអូស្មាននេះប្រសិនបើគាត់ពុំមានមធ្យោបាយដើម្បីនឹងបងថវិកាឲ្យគ្រប់នោះទេបាទសម្រាប់បញ្ហានេះកម្មវិធីបានសហការជាមួយនឹងគ្រីស្តានមីក្រូអញ្ញវត្ថុចំនួន3គឺប្រសាក់អមរិតហើយនិងហត្ថកសិករដើម្បីសម្របសម្រួលឲ្យកសិករធ្វើការខ្ចីប្រាក់ក្នុងអត្រាការប្រាក់ទាបបំផុតគឺត្រឹមតែ 1.2% នៅក្នុងមួយខែហើយចំណែកគេហៅថាការបង់ត្រឡប់មកវិញគឺយើងមានច្រើនជម្រើសសម្រាប់កសិករគឺកសិករគាត់អាចបង់ក្នុងរយៈពេល24ខែតែទៅលើអត្រាការប្រាក់សុទ្ធក៏បានគាត់បង់រំលោះក៏បានបាទយើងមានវិធីច្រើនដែលធ្វើឲ្យមានលក្ខណៈងាយស្រួលចំពោះកសិករនៅក្នុងការខ្ចីប្រាក់សាងសង់ឡោះជីវឧស្ម័នតែក្នុងនោះការផ្សព្វផ្សាយយ៉ាងមិនដែរឥឡូវហ្នឹងពីព្រោះថាវានៅមានប្រមាណដូចជាប្រមាណខេត្តក្រុងទេខេត្តទេដែលកំពុងធ្វើតែឥឡូវហ្នឹងជំហានជាបន្តហើយការផ្សព្វផ្សាយនឹងជំរុញលើអ្វីថែមទៀតតទៅថ្ងៃមុខនេះសម្រាប់ការផ្សព្វផ្សាយកម្មវិធីឡោះជីវឧស្ម័នជាតិដែលក្រោមក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបាននឹងជំរុញធ្វើការផ្សព្វផ្សាយអំពីឡោះជីវឧស្ម័នហ្នឹងឲ្យកាន់តែគៀកទៅដល់កសិករជាពិសេសគឺកសិករដែលនៅទីជនបទហើយដូចខ្ញុំបានជម្រាបមិញអញ្ចឹងគឺខេត្ត11ហើយដែលខាងកម្មវិធីជាតិបាននឹងកំពុងប្រតិបត្តិបាទអញ្ចឹងសកម្មភាពចម្បងរបស់កម្មវិធីក្នុងការបញ្ជ្រាបការផ្សព្វផ្សាយនិងទីផ្សារវាមានដូចជាការបណ្ដុះបណ្ដាលនិងសិក្ខាសាលាបាទជូនទៅដល់មន្ត្រីនៅតាមថ្នាក់ខេត្តបាទនៅតាមថ្នាក់ខេត្តជាពិសេសគឺមន្ត្រីដែលស្ថិតនៅក្នុងកម្មវិធីឡោះជីវឧស្ម័នជាតិដែលជាស្ថិតនៅក្រោមក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដូចជាមន្ទីរកសិកម្មការិយាល័យស្រុកជាដើមបាទហើយការបណ្ដុះបណ្ដាលហ្នឹងគឺធ្វើឡើងសម្រាប់ក្រុមហ៊ុនជាងសម្រាប់មន្ត្រីដែលជាកម្មវិធីរបស់កម្មវិធីឡោះជីវឧស្ម័នយើងមានការផ្សព្វផ្សាយនឹងទីផ្សារដែលនៅក្នុងរូបភាពមិញយើងបានបង្ហាញហើយថាយើងមានផ្ទាំងប៉ាណូធំបាទប្រហែលជា400ផ្ទាំងនៅទូទាំងខេត្តចំនួន11បាទការគ្រប់គ្រងគុណភាពឡគឺជាបញ្ហាសំខាន់ដែលយើងផ្ដោតជាសំខាន់ជាយុទ្ធសាស្ត្រទីផ្សាររបស់យើងមានន័យថាយើងសាងសង់ឡហើយមានន័យថាយើងខាងកម្មវិធីធានាជូនកសិករក្នុងរយៈពេល2ឆ្នាំនៅពេលដែលគាត់មានបញ្ហាគឺខាងកម្មវិធីជាអ្នកជួសជុលសងកសិករដោយគ្មានការបង់ប្រាក់កាក់អ្វីទាំងអស់បាទហើយរយៈពេលនៃការប្រើប្រាស់ឡហ្នឹងគឺមានអត្ថប្រយោជន៍ចាប់ពី20រហូតដល់30ឆ្នាំឯណោះបាទអញ្ចឹងមានន័យថាការផ្សព្វផ្សាយតាក់ទងមួយទៀតគឺតាក់ទងការផ្សព្វផ្សាយទៅនឹងជីកាកសំណល់ឡមានន័យថាកសិករគាត់ចំណេញជីបានចាប់ពី15ទៅ20តោនដែលជាជីធម្មជាតិចេញពីកាកសំណល់ឡអញ្ចឹងធ្វើឲ្យគាត់អាចប្រកបរបរកសិកម្មនៅជុំវិញផ្ទះគាត់បានបាទតាមការស្រាវហើយមួយទៀតយើងមានការស្រាវជ្រាវនិងអភិវឌ្ឍហើយយើងមានវិស័យមួយទៀតគឺអភិវឌ្ឍវិស័យឯកជនបាទទាំងនេះគឺជាគោលបំណងសំខាន់នៅក្នុងការផ្សព្វផ្សាយក៏ដូចជាយុទ្ធសាស្ត្រទីផ្សាររបស់កម្មវិធីឡោះជីវឧស្ម័នអូខេបាទអរគុណលោកដែលបានផ្ដល់នៅព័ត៌មានទាំងអស់នេះហើយក៏វាជាព័ត៌មានសម្រាប់បងប្អូនជនរួមជាតិជាពិសេសប្រជាកសិករនៅតាមបណ្ដាខេត្តនានាដែលនឹងអាចចូលរួមនៅក្នុងការកម្មវិធីឡោះជីវឧស្ម័នដើម្បីនឹងជួយសម្រួលដល់ការងាររបស់បងប្អូនជាពិសេសគឺការកាត់បន្ថយនៃការកាប់បំផ្លាញព្រៃឈើហើយក៏ក្នុងនោះរឿងបរិស្ថាននេះជាបញ្ហាសំខាន់ដែលយើងទាំងអស់គ្នាត្រូវគិតទៀតបាទកម្មវិធីយើងសន្មត់ចប់តែប៉ុណ្ណេះសន្យាវិលមកជួបថ្ងៃម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានឹងមកដដែលនៅពេលនេះយើងទាំងអស់គ្នាសូមគោរពលាសូមអរគុណទៀត